បងចង់ណាស្រីអ្នកជាល្បីមានតែរូបបងជ្រៀងឆ្នាំងលោកសៀងសំណងមានសរសើរបងថាពីរស់ណាំងជ្រៀងឆ្នាំងលោកសៀងសំណងមានសរសើរបងថាពីរស់ណាំងបងបងជ្រៀងភាសាហ្វ្រង់ស៊ីបើអង់គ្លេសជ្រងបណ្ឌិតសំខាន់សុពន្ធាក៏តាមត្រណងបងមិនព្រមស្មងបងប្រឡាញ់តែអូនមួយសុពន្ធាក៏តាមត្រណងបងមិនព្រមសងបងប្រឡាញ់តែអូនមួយបងរ៉ាបបងពិតជាស្រឡាញ់អូនមែនចូលបងច្រៀងចម្រៀងចាប៉ីមួយបាត់ឲ្យអូនស្ដាប់បានទេអូវីវីបានមិនដឹងចិត្តច្រាវហើយចាប់ไฟบองនឹងលៃសាមើមកដាអេអូយអស់លោកលោកស្រីនិននាងកញ្ញាអតូចអវាជាទីសណ្ដាប់អូយហើយយើងអើយអតូចអវាជាទីសណ្ដាប់អូយខ្ញុំសូមលើកហាត់ឡើងវន្តីណមតនីមរៀមទាំងដប់ពេលក្រែងមានពីងខំចិត្តដងមិនក្រប់មរៀមទាំងដប់សូមអខន្តីអីខ្ញុំច្រៀងតាមមតតាមគ្រូលោកមីងលោកគូគង់យល់បាលីអើយតើខ្ញុំសុំទោសទុកជាមុនបាសោយបាសុនលើពីងអ្វីអើយក្រែងមានប៉ាំងពលដល់សិទ្ធសេរីសំលៀកអភ័យខ្ញុំបាទផងអើយហើយយើងអើយសំលៀកអភ័យខ្ញុំបាទផងអើយប្រពសំតោះប៉ុណ្ណឹងតាយោះសណ្ដានញាតណើយទាំងស្រីប្រុសប្រងវេលាឲ្យខ្ញុំក្លាយលើកយករឿងជាអីមកស្រដីអាមុំមីស្រីស្ដាប់ឲ្យច្បាស់នេះហ៊ីមានជាមួយនោះធំចម្លែកក្បាលទល់មេឃជើងនៃទល់ដីឈ្មោះវីអវរលលចាក់ឲ្យប៉ិតជាយៈមានឈ្មោះល្បីអេនិយាយមកមាត់ដូចផោតចោះគនរុនចាំមកប៉ុនអីផ្សារថ្មីមើលរុនចាត់ឡើងក្រហូហូត្រល់ចាក់កៅស៊ូលម៉ក់ម៉ូតូបោអប្រយប្រយអេអណត្តតែតា
ស៊ីក្លោស្មាតាវងមូលផ្សាដើមកោចវាលស៊ីក្លោហើយជាងមួយថ្ងៃធំនោះធំម៉ៃអស់ចាគាត់តែពុកចង្ការសិនអ៊ីមេចៃអេបានយាយពីសឹកសង្គ្រាមច្បាំងមិនចាញ់អណាមួយថ្ងៃចំណែកចៃអាវុធគឺមានកំព្រៃអត់ខ្វះទេច្បាត់តៃយ៉ាភ័យមានតាំងពីបេករងសវណ្ណទីណៃកាត់ត្រវាំងអងកាត់ត្រវាំងឌឺចំណែកពីលើសតតកតំរុយអាចារ្យណៃស្រាំងវាហោះបាត់ត្រីចាយលុយសុនតដុល្លារយើយថ្ងៃនេះយ៉ាងដូចជើយជាអប់សក់ដេកបន្លក់ទេបកោសាលើកហាត់ដីឡើងបណ្ណំអីសែបមុនប្រែកលាយកោតជាអាយមនុស្សសាចោយាត្រាទៅអកែបថ្មីអើយអាយអកសក់ទៅបែបបន្ទន់ ផ្លេកណាំបវន្តទៅអាយដីស្អែកចុះឈាមអីម៉ោង8អាសរីកាតាំងពីក្មេងហើយដល់ចាស់មិនដែលប្រទះទេបរាជ័យអើយយ៉ាងតាមាញ់យ៉ាដាច់ជើងប្រោះជន់ម